ាគោអន្តរជាតិមិត្តភាពកម្ពុជាឡើយទឹកទី1រាប់មិនបាទទឹកទី1បាទមិត្តភាពកម្ពុជាឡើយបង្គោលត្រង់កីឡាករនៃប្រទេសជាតិកម្ពុជាបាទហឹមសេរីបង្គោលជាគុណទេតាគុណទេណាកាជីបបាទតួនស្នាមទេបាទសេរីអោវាយពុតទឹកមួយរបស់សេរីណែនគាត់សតវិញរបស់បាទគុណទេបាទអោបាទគាត់គង់មានបាទម្នាក់បាទជើងតើវាយពុតទឹកមួយគាត់សងវាយឆោតស្នាមរបស់គុណទេបាទអ្នកទទួលមួយបាទមានគុណទេបាទតួជាក្រោបាទមានសេរីតួសងវិញបាទរបស់បាទគុណទេបាទតួជាក្រោមួយទៀតរបស់គុណទេតួមួយទៀតរបស់គុណទេអោបាទទៅជាប៉ោងស្បងដែរតួសងវិញអូបាទគាត់បីបាទសេរីសង11ឯងបាទប៉ាក់ខ្ញុយគាត់ស្គាល់មួយទៀតរបស់បាទគុណទេអោសេរីដែរទៅទៀតគាត់មួយទៀតរបស់ហឹមសេរីបាទតួតសងវិញរបស់គុណទេបាទកីឡាករឡើងបងបាញ់ចូលពូទឹកមួយរបស់ហឹមសេរីបាទឆោឡោបាទជេងបាទបាទតុលដៃហែបាទស្នាមបាទពីសេរីបាទតួតលឹកមកបត់កាត់ជើងក្រោមរបស់សេរីបាទស្អាតមែនទេបាទយកលើមួយបាទជ្រុកយើងសេះ1 2 3ចូលហើយចាក់ជង្គង់របស់គុណទេបាទជង្គង់របស់សេរីអូបាទចូលចាក់អត់ដល់ណាសេរីបង្កាយជង្គង់បាទចូលទៀត2គុណទេតោះជើងក្រោមមួយទៀតរបស់សេរីបាទ1 2 3ឆ្លងឆ្វេងកាក់ជើងក្រោមមួយទៀតរបស់សេរីគុណទេកាក់ជើងក្រោមសងវិញតោះជើងក្រោមមួយទៀតបាទចូលបាទនៅត្រង់បាទបែកពួនទឹកទាត់លើមកផំបាត់បាទវាគុណទេបាទជាជួយវាគុណទេបាទស្រីតេតេតេកាក់ជើងក្រោមវាយបាទរូបគប់ប្រចាំមកផត់បាទវាគុណទេបែកពួនទឹករបស់ស្រីបាទទាត់ស្នាមវាយចោះស្នាមរបស់គុណទេបាយចូលបាយស្ដាប់បាបដៃរបស់សុវ័យល្អណាស់បាទបោះបកាយរបស់គុណទេចាប់ពពល1 2 3ចាក់ជង្គង់មួយផឹករបស់សុរិយលោកអាចារ្យកណ្ដាលនិយាយកុំបែកបាយទៅទៀតអគាត់លើបានបាក់ជាប់សុរិយដើរចូលបាយបាពួនទឹកបិទរាប់ពីគុណទេបាទធ្វើការជិះក្រោមរបស់សុរិយគាត់លើបាក់ជាប់បាទទឹកទី1ទឹកទី2រាក់ជឿទឹកទី2អោតាចូលចូលតៃរបស់ស្រីគាត់សងរបស់គុណទេគាត់ទូទាត់បោះជង្គង់របស់ស្រីជង្គង់របស់ស្រីបាទរត់ច្រាក្នុងសុវៀនលោកអញ្ញាកណ្ដាលនិយាយប្របៃសិនបាទមកកណ្ដាលសុវៀនបន្តទៀតជាក្រោមរបស់ស្រីតាត់សងវិញរបស់គុណទេតាត់សងគ្នារបស់គុណទេបាទអ្នកស្នាមមួយវិញគុណទេភាក់ឆ្វេងរបស់គុណទេភាក់សងវិញរបស់ស្រីអោវាយស្នាមបោះជង្គង់រៀងខ្លួនអូបាទស្អាតដូចនេះបាទចាក់ជង្គង់របស់ស្រីលោកអាចារ្យកណ្ដាលបុកបែកសិនបាទប្រគល់តទៀត
ហើយពីស្រីអតួប្រវត្តិខ្លួនដែរជាប់បានបាទហើយបាទទទួលវិញទៅវាយស្នាមស្រាប់វិញរបស់បាទខ្លួនដែរដូចគ្នាទីឯងពុំបានមកចាក់ជុំគុំជុំគុំរបស់ស្រីជុំគុំខ្លួនដែរជុំគុំរបស់ស្រីឡោះបានតែម្ដាយបាទចូលដូចគ្នាអរតាទៀតបោះបកឯងចាក់ជុំគុំរបស់ស្រីជុំគុំរបស់បាទខ្លួនដែរជុំគុំស្រីជុំគុំខ្លួនដែរជុំគុំខ្លួនដែរជុំគុំខ្លួនដែរលោកយ៉ាងណាបងប្អូនកងរាសវៀនតាទៀតអបាត់បដៃបាសនាប្រមសរីគាត់បាត់បរិស្នាដូចគ្នាបាអស់បាចូលបកហែងរបស់ស្រីចាក់ជុំគុំពលរបស់ស្រីជុំគុំរបស់ស្រីជុំគុំរបស់ស្រីគាត់ជាប់បាត់ហើយបាទបងរាសវៀនលោកពុយមី3ចូលដៃបានស្នាប្រមោះហឹកសេរីអអាយ៉ាបាទតពីខ្លួនដែរហើយផាត់ពីសេរីបាទចាក់ជុំគុំរបស់សេរីជុំគុំរបស់ខ្លួនដែរជុំគុំសេរីបាទលោកអញ្ញាកណ្ដាលយកទៅបាយបាទគុំបន្តទៀតបាទខ្លួនដែរយកឆ្វេងអត់តាត់ចេញនេះបាទគាត់ស្នាប់តស្នាប់ដូចគ្នាពីសេរីបាទសេរីចាក់ជុំគុំឆ្វេងជុំគុំស្នាប់របស់សេរីបងបងឡើយបាទទីក្រោយហាងបាទលោកអាចារ្យមកបបៃបាទដល់ចូលទៀតពីស្រីបាច់ពួនទឹកចាក់ជង្គង់របស់ខ្លួនដែរអបបលមកជុំមកលោកអាចារ្យណាយកបបៃបាទនេះអាយ៉ាបាទញាក់វិញរកពីខ្លួនដែរទាត់មកស្រីវាយលើចាក់ជង្គង់របស់ខ្លួនដែរជង្គង់ស្រីលោកអាចារ្យមកបាយទៀតបាទអូនចាប់កាច់ធ្លាក់លើក្រោមចប់ជំនាញទី2មកទៅភាពកម្ពុជាឡើងទឹកទី3ដែលទឹកឲ្យព្រាត់បាទទឹកទី3ដែលទឹកឲ្យព្រាត់ដល់ហើយព្រាត់មួយពីខុនដេបាទស្រីដើរចូលអកាច់ជើងក្រោមរបស់ស្រីបាទតបសមកអាយ៉ាចូលដៃរបស់ស្រីមួយទៀតបាទចាក់ជង្គង់របស់គាត់ទេជង្គង់របស់សេរីជង្គង់របស់សេរីជង្គង់សេរីបាទលោកអញ្ញាកណ្ដាលបបៃបាទហើយចូលទៅទៀតបាទចូលស្នាមចាក់ជង្គង់ឆ្វេងរបស់ហឹមសេរីជង្គង់របស់គាត់ទេសោះជង្គង់គាត់ទេជង្គង់សេរីបាទលោកអញ្ញាកណ្ដាលបាទបបៃដែរបាទទៀតអោវាយគួនទឹកបាក់គាត់ទេវាយលើចាក់ជុំគុំរបស់គាត់ទេជុំគុំរបស់សេរីជុំគុំរបស់សេរីជុំគុំគាត់ទេជុំគុំរបស់គាត់ទេជុំគុំរបស់សេរីលោកអញ្ញាកណ្ដាលបបាយទៀតបាទហើយចូលវាយគួនទឹកមួយចាក់ជុំគុំទៅមកជុំគុំបាទជុំគុំមួយទៀតតែទុកលាក់ទៅក្រោមបាទពេលហឹមសេរីបាទតើទីរាយបាទចូលពីអំស្រីគាត់ប្រាក់ម្ដាយអបបប្រាក់ចាក់ជង្គង់សងវិញបាទមកគាត់ទេលោកអាចារ្យក្រៅបបៃបាទទីបាទចាក់ជង្គង់ពលរបស់ស្រីជង្គង់សងវិញរបស់គាត់ទេជង្គង់ស្រីលោកអាចារ្យក្រៅបបៃទៀត
បាទដូចថយកម្លាំងដែរបាទដល់បីទឹកនេះដល់ដល់ទៅពីបាទតសេរីរងឡៃប៉ែអត់ឃើញជុំគុំរបស់ខុនណេជុំគុំខុនណេជុំគុំខុនណេជុំគុំខុនណេបាទលោកអាចារ្យកណ្ដាលនិយាយបបៃបាទសេរីដើរចូលទៀតអត់ជ្រុំ1 2 3ចាប់ចាក់ជុំគុំ1របស់សេរីជុំគុំសេរីជុំគុំអបសេរីជុំគុំខុនណេជុំគុំខុនណេមួយទៀតបំបែកដំបងបាទតែមានហើយពីអបសេរីបាទចាប់ទៀតហើយជុំគុំរបស់សេរីជុំគុំទៀតជុំគុំទៀតទៅគុំខុនណេបាទលោកអាចារ្យកណ្ដាលបំបែកទៀតបាទរៀងហត់បបែកតិចសម្រាប់គូនេះបាទសាស្ត្រឡាញ់គ្នាអតានេះបាទជ្រុង1 2 3ជួយដល់ណាចេញអាវុធគូនតើហើយគាត់ស្ដាមប្រមសេរីគាត់ដេតសងមិនអត់អត់សងស្ដាមមួយដូចគ្នាចាក់ជង្គង់ប្រមសេរីបាទបបែកបាទទៀតសិនបាទបោកណាសូវៀតបាទរាយចូលទៀតចាក់ទឹកទី3បាទខ្ញុំសូមប្រកាសទូរទស្សន៍ជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជុំលើកការចំណេញខ្ញុំសូមអរគុណបងកុកលមងខំសេរីទាំងគណៈកម្មការ